ឥឡូវខ្ញុំចែករំលែកបងប្អូនមានពេល5មិនិតទេខ្ញុំចែករំលែក5មិនិតឥឡូវយើងនិយាយជាភាសាអង់គ្លេសខ្ញុំនិយាយពីខ្សែវីដេអូអញ្ចឹងឥឡូវយើងនិយាយជាភាសាខ្មែរប៉ុន្តែវីដេអូនេះខ្ញុំនិយាយញាប់បំផុតគឺដាក់តាមខ្សែទេនិយាយអំពី right time right place right people ហើយខ្ញុំប្រៀបធៀបអំពីធម្មជាតិទាំងអស់នៅក្នុងមួយឆ្នាំគឺយើងមិនមាន4រដូវនៅក្នុងសហរដ្ឋអាមេរិកប៉ុន្តែនៅពេលនេះគឺជារដូវត្រជាក់រដូវត្រជាក់ហើយជារដូវ spring គឺរដូវស្លឹកឈើរស់បន្ទាប់ពីរដូវស្លឹកឈើលាស់ហើយជារដូវ summer គឺជារដូវក្តៅពីរដូវក្តៅហើយជារដូវស្លឹកឈើធ្លាក់ហើយវាមានពេលវេលាវា4អញ្ចឹងហើយរុក្ខជាតិទាំងអស់ធម្មជាតិទាំងអស់គឺមានការប្រព្រឹត្តទៅតាមធម្មជាតិទាំងអស់ហើយយើងឥឡូវយើងថាពេលខែ winter ខែត្រជាក់តើយើងត្រូវដោះដូរយ៉ាងម៉េចយើងអាចដោះដូរបានទេយើងមិនយល់ព្រមនៅខែត្រជាក់អញ្ចឹងទៅនៅពេលខែ spring ខែស្លឹកឈើលាស់ខែផ្ការីកតើយើងទៅដូរយើងដូរអត់កើតទេមែនទេហើយនឹងនៅពេលខែ summer យើងដូរអត់កើតដូចគ្នាហើយនឹងនៅពេលខែស្លឹកឈើជ្រុះក៏យើងដូរអត់បានទេទាំងអស់ហ្នឹងគឺត្រូវយើងត្រូវយល់ថាអំពីធម្មជាតិក៏យើងអត់ដូរអត់បានទេប៉ុន្តែនៅពេលត្រូវពេលវេលាវាវានឹងដូរទៅតាមគណៈគណៈហើយមកដល់ពេលនេះបន្ទាប់ពីខែ summer ហើយវាមិនខែ fall ខែស្លឹកឈើជ្រុះស្លឹកឈើជ្រុះហើយវាមិនខែ winter តាមគណៈគណៈហើយមកដល់ពេលនេះបន្ទាប់ពីឃើញទេវាដូរអញ្ចឹងនៅពេលដែលខែស្លឹកឈើជ្រុះស្លឹកខៀវទាំងអស់វាត្រូវតែធ្លាក់ចុះដីហើយនឹងនៅពេលខែ winter ខែ winter វាត្រូវតែធ្លាក់ជ្រុះអស់ហើយវានៅស្លឹកទៅទេហើយនឹងវារៀបចំខ្លួនរបស់វាដើម្បីទៅដល់ខែ spring គឺខែស្លឹកឈើលាស់ពេញខៀវស្ងាត់ល្អហើយអានឹងវាទៅដល់ខែ summer គឺរដូវក្តៅហើយរដូវហ្នឹងគឺនៅស្រុកសហរដ្ឋអាមេរិកគេច្រើនតែទៅលេងនៅសមុទ្រគេវាមានពេលវេលាវាចែកចែកគ្នាយើងមិនអាចធ្វើអីបានប៉ុន្តែខ្ញុំចង់ប្រៀបធៀបគឺយើងត្រូវយល់អំពីធម្មជាតិគឺវាអញ្ចឹងប៉ុន្តែចំពោះខ្លួនយើងពេលវេលាយើងគឺ the right time ពេលណាក៏ដោយក៏ right time វិញប៉ុន្តែ the right time ពេលមិនត្រូវយ៉ាងម៉េចពេលមិនត្រូវនៅពេលដែលយើងយល់ថារបស់ទាំងអស់នេះគឺគ្មានឱកាសនឹងធ្វើទេប៉ុន្តែយើងត្រូវស្វែងរកឱកាសដោយខ្លួនយើងនៅពេលដែលយើងស្វែងរកឱកាសល្អឥឡូវយើងថាចង់ធ្វើថាខ្ញុំចង់ធ្វើចម្រៀងមួយខ្ញុំចង់ធ្វើអានេះមួយចង់ធ្វើអានេះមួយគឺថាវាមានជឿខ្ញុំចុះយើងនឹងមានពេលវេលាចែកចំពោះខ្លួនយើងទីហោថាឥឡូវយើងនិយាយរឿងច្បាស់លាស់ចាស់ថាអូថ្ងៃនេះម៉ែប្រើឲ្យទៅទិញម្ហូបឬក៏ម៉ែប្រើឲ្យទៅរែកទឹកប៉ុន្តែដោយសារមានសង្សារសង្សារខំមកថាណាត់ជាប់សង្សារឲ្យបងប្អូនគេមិននឹងទៅជួបសង្សារត្រូវតារលេះណាមួយត្រូវទៅជួបសង្សារហើយខ្ញុំក៏ធ្លាប់ក្មេងដូចគ្នាហើយយើងត្រូវតែមានវិធីពេលហ្នឹងគឺមានពេលហើយមែនទេគឺថាយើងមានពេលគឺពេលវេលាហ្នឹងគឺត្រូវចំពោះយើងតែម្ដងឥឡូវយើងនិយាយពីរឿងពិតបំផុតគឺថាបើក្នុងជីវិតយើងបើយើងចង់ផ្លាស់ប្ដូរនៅស្ថានភាពនៅជីវិតយើងត្រូវរកនៅឱកាសឱកាសមានគ្រប់ទីកន្លែងទាំងអស់គឺថាឱកាសណាមួយដែលយើងយល់សប្បាយចូលចិត្តជាមួយគឺយើងតែសិក្សាជ្រាវជ្រាវអំពីឱកាសនោះនោះហើយយើងដាក់ពេលវេលាចូលទៅក្នុងឱកាសនោះនោះទៅហើយនៅពេលដែលយើងធ្វើបាននៅពេលវេលាយើងត្រូវហើយហើយធម្មតាដែលឱកាសដែលគេ offer យើងដែលគេផ្ដល់ឲ្យយើងវាតែងមានទីកន្លែងហ្នឹងដូច YouTube អញ្ចឹងឥឡូវយើងនិយាយពី YouTube ថា YouTube គេឲ្យយើងធ្វើជា partner វាច្បាស់ជាមានកន្លែង YouTube ហើយមែនទេទៅហើយយើងចូលចិត្តធ្វើ YouTube ហើយយើងមិនចំណាយពេលជ្រាវជ្រាវឃើញតែ right time ជ្រាវជ្រាវដើម្បីជ្រាវជ្រាវយើងមិនទៅកន្លែង YouTube ទីកន្លែង YouTube ហើយវាមាន group សម្រាប់បង្រៀនយើង
ខាង YouTube ទៀតដូចជា Sub for Sub អីជាដើមអញ្ចឹងទៅរក Subscriber គេយើងទៅកន្លែងហ្នឹងយើងនៅពេលដែល YouTuber ហ្នឹងយើងធ្វើយើងទៅកន្លែងហ្នឹងយើងនឹងទៅជួបមនុស្សមានចិត្តដូចយើងឃើញទេយើងមានចិត្តដូចយើងដូចគ្នាឃើញទេនៅពេលយើងមានការសម្រេចចិត្តស្អីមួយគឺពេលវេលាយើងគឺត្រឹមត្រូវហើយត្រឹមត្រូវហើយពេលវេលាទាំងអស់ហ្នឹងការសម្រេចចិត្តទាំងអស់ហ្នឹងនឹងបញ្ជូនទៅទីកន្លែងហ្នឹងគឺទីកន្លែងហ្នឹងគឺត្រូវបញ្ជូនទៅទីកន្លែងហ្នឹងហើយនឹងទៅជួបមនុស្សដែលមានការពិសោធន៍ចិត្តគំនិតដូចយើងទាំងអស់ឃើញទេឃើញទេអាហ្នឹងគេហៅថាតារៃថែមយើង make it yourself ប៉ុន្តែធម្មជាតិมันអាចដូរបានទេបងប្អូនកុំចង់ទៅដូរធម្មជាតិអាហ្នឹងពេលអត់ត្រូវទេទៅខែ winter ចេះធ្វើអីមិនត្រូវទេប៉ុន្តែបើសិនជាខែ winter ចេះយើងទៅដាំដំណាំវាខុសពេលអាហ្នឹងវារឿងពិតប្រាកដមែនហើយជាបញ្ញត្តិសច្ចៈរបស់វាប៉ុន្តែនៅពេលដែលក្នុងចិត្តរបស់យើងយើងត្រូវសម្រេចចិត្តគឺយើងសម្រេចចិត្តពេលណាក៏បានដែរយើងសម្រេចចិត្តថាមុនយើងសម្រេចចិត្តឲ្យត្រូវពេលវេលាយើងត្រូវមានអីគឺថាយើងត្រូវមានឆន្ទៈយ៉ាងណាគឺចូលចិត្តធ្វើគឺមិនងាយឈប់ជាដាច់ខាតគឺយើងត្រូវមានវិរិយគឺក្នុងការជាយាមជានិច្ចគឺមិនដាច់គឺតែយើងចូលចិត្តអីគឺយើងធ្វើនឹងគឺអត់ឈប់ឈរគឺ focus តែមួយទៀតគឺចិត្តគឺក្នុងការសម្លឹងមើលគឺអាគេថា focus យកចិត្តទុកដាក់ផ្ចង់អារម្មណ៍ចំពោះកិច្ចការនឹងមែនទេហើយយើងអត់មានយកចិត្តយើងចេញឆ្ងាយទៅណាទេហើយមួយទៀតគឺតួវិមង្សាគឺជាតួចំណេះចេះដឹងមួយដែលយើងត្រូវតែចេះយើងចង់ធ្វើ YouTube ក៏យើងត្រូវចេះចំណេះហ្នឹងតើវីដេអូល្អតើវីដេអូមិនល្អកាត់តយ៉ាងណាគឺយើងដឹងនៅវិធីធ្វើទាំងអស់គឺយើងត្រូវមាននៅពេលដែលយើងចង់ចេះអ្វីមួយយើងត្រូវតែមានចំណេះហ្នឹងហ្នឹងហើយយើងអាចសម្រេចចិត្តពេលវេលាត្រូវពេលណាក៏វាត្រូវដែរហ្នឹងយើងត្រូវស្វែងរកឱកាសជួបពេលវេលានៅពេលដែលយើងធ្វើហើយពេលវេលាទាំងអស់ហ្នឹងនឹងបញ្ជូនយើងទៅកន្លែងហ្នឹងយើងត្រូវតែទៅកន្លែងហ្នឹងដាច់ខាតគឺរ៉ៃផ្លេហ្នឹងគឺបញ្ជូនយើងទៅកន្លែងហ្នឹងហើយបន្ទាប់ពីបញ្ជូនទៅកន្លែងហ្នឹងហើយព្រោះកន្លែងហ្នឹងមានមនុស្សដែលមានបទពិសោធន៍ច្រើនហ្នឹងយើងសេពគប់ចំពោះមនុស្សដែលមានបទពិសោធន៍ដែលមានចិត្តគំនិតដូចគ្នាអញ្ចឹងទៅណាហើយយើងនឹងដើរទៅដល់គោលដៅគឺក្នុងការចែករំលែកមានប្រមាណប៉ុណ្ណេះបាទបងប្អូនចូលចិត្តថាអត្តន័យទាំងអស់នេះការចែករំលែករបស់ខ្ញុំនេះមានប្រយោជន៍ដើម្បីទទួលបាននៅវីដេអូថ្មីថ្មីទៀតហ្នឹងហើយបងប្អូនចុចសូមជួយចុចអា Subscribe ពីក្រោមនឹងចុចអាកដឹងមួយខ្មៅខ្មៅហ្នឹងផងហើយដើម្បីទទួលបានពុចចុចកដឹងហ្នឹងពេលខ្ញុំផុសវីដេអូថ្មីនឹងបានទទួលនៅវីដេអូថ្មីថ្មីទៀតហើយអញ្ចឹងក៏សូមអរគុណបងប្អូនទាំងអស់គ្នាដែលបានជួយគាំទ្រ